សួស្តីប្រិយមិត្តនៅលើបណ្ដាញសង្គម YouTube ទាំងអស់ជាទីរាប់អានថ្ងៃនេះខ្ញុំមានកន្លឹះវីដេអូមួយចង់ចែករំលែកបងប្អូនអំពីរបៀបដំឡើង Corel Draw Graphic Suite 2022 ដែលមាន version 24.0 បាទអញ្ចឹងដើម្បីដំឡើង Corel Draw Graphic Suite 2022 បានដំបូងយើងចូលទៅពាក្យ Start នៃ Window logo key សិនពាក្យ Start ហើយយើងចូលពាក្យ Setting មកយើងចូលពាក្យ Update and Security យើងចូលពាក្យ Windows Security យើងចូលទៅ Virus Protection យើងចូលពាក្យ Manage Setting ក្នុងនេះមាន4ជម្រើសបាទអញ្ចឹងមាន Real Time Protection Cloud Deliver Protection Automatic Sample Submission Temper Protection អញ្ចឹងយើងត្រូវ turn off ទាំង4ហ្នឹងបាទ turn off ទី1 2 34បាទតមកទៀតយើង close វាមកនៅលើកុំព្យូទ័រយើងនៅលើ keyboard យើងចុច window logo key និងអក្សរ R មកយើងចុចវាយពាក្យ G P A D .msc បាទហើយបន្តមកទៀតយើងចុចពាក្យ OK យើងចូលជ្រើសរើសពាក្យ administrative template យើងយក window component យើងអូបានេះមកក្រោមមក scroll down នេះមកយើងឃើញពាក្យ window defender smart screen បាទមានពីរជម្រើស explorer និង Microsoft Edge យើងចូល explorer មុនមក configure app install control យើងចូលពាក្យហ្នឹងមកយើងយកពាក្យ disable apply okay នេះក៏ចឹងដែរ config window defender smart screen យើងចូលនឹងដែរមកយើងចូលពាក្យ disable apply okay បាទបន្តមកយើង back វាមកចុចសញ្ញាព្រួយនេះបាទយើងចូល Microsoft Edge ម្ដង config window defender smart screen យើងចូលលេខហ្នឹងមក disable apply okay prevent bypassing window defender smart screen prop for site ចូលនឹងដែរមក disable apply okay បាទបន្តមកយើង turn off នឹងហើយ disable ហើយយើង close មកយើងចូលមកមើលអ៊ីនធឺណិតយើងក្នុងនេះបើសិនណាយើងភ្ជាប់អ៊ីនធឺណិតសូម close វាសិនបាទតែនៅក្នុងកុំព្យូទ័រនេះខ្ញុំអត់បានភ្ជាប់អ៊ីនធឺណិតទេអញ្ចឹងខ្ញុំបាច់ close ទេ turn off វាមកបើសិនណាបងប្អូនភ្ជាប់ Wi-Fi ណាអូខេតមកទៀតយើងចូល folder នេះ graphic Corel Draw Graphic Suite 2022 main version 24.5.0 បាទយើង extract file មកចុច extract hereបន្ទាប់ពី extract យើងបាន extract នេះហើយអូខេអូមក្រោមនេះមកយើងចូលទៅ folder ហ្នឹងមកហើយយើង extract keygen export នេះមក extract here នេះមកអូខេយើងចូល keygen នេះមកបាទ file ដែលយើង extract មិញយើង open វាមក select លើវាមួយមកក្នុងនេះគេដាក់ select a product យើងជ្រើសរើស product មកដោយសារយើងដំឡើង Corel Draw Graphic Suite 2022 បាទយើងយក Corel Draw នេះ Corel Draw Graphic 20 Graphic Suite 2022 នេះមកបាទយើង select យកនឹងមកហើយក្នុងនេះយើងឃើញវាឡើង serial នេះបាទយើង copy លេខ serial ហ្នឹងមក select លើវាទាំងអស់មកចុច Control C នៅលើ keyboard យើងមកហើយយើង minimize វាសិនបាទកុំ close វា minimize វា minimize ដែរហើយបន្ទាប់មកទៀតយើងចូលពាក្យ setup យើងយក x64 នេះបាទយើងយកពាក្យ setup នេះមកបាទ select លើវាពីរដងចុច yes មកអូខេក្នុងនេះយើងទាញអាបានេះតូចអូសមកក្រោមមក select ឲ្យជាប់ហើយអូសមកក្រោមមកបាទយើង load ពណ៌បៃតងឡើងពាក្យ agree យើងចុចពាក្យ agree មកបាទក្នុងនេះយើង copy serial ដែលយើងបាន copy មិញយើងចុច control V មកបាទហើយបន្តមកទៀតចុចពាក្យ next ក្នុងនេះមានពីរជម្រើសធំជម្រើសទី1គឺយើងយកពាក្យ type before installation នេះមានន័យថាយើងដំឡើង Corel Draw ទាំងអស់ដែលមាននៅក្នុងកម្មវិធី Corel Draw ហ្នឹងហើយជម្រើសទី2គឺ custom installation មានន័យថាយើងជ្រើសរើសអ្វីដែលយើងចង់ដំឡើងអញ្ចឹងខ្ញុំយកពាក្យ custom installation នេះក្នុងនេះមាន4ជម្រើសធំទី1យើងយកយើងចង់ប្រើមួយណាយើងជ្រើសរើស
vô mùi nâng tại bởi dương chọn từng ó dương thích từng ó nào tại khả năng nhầm chọn chụp ra tại Corel Draw with the illustration and page layout này thì bay này được Corel Draw Corel Photo Pen Corel Capture Corel Font Managers nhầm xong đọc selection nhầm ắt vô vì đây bảo bọn phone vô từng ó dương select từng bay mất tại bỏ vô tế dương đọc select được nhầm mất hay tao mới tiếp dương chọn biển này tiệt mà install now ok cam thiកំពុងដំណើរការដំឡើងហើយអូខេឥឡូវវាចប់ហើយយើងចុចពាក្យ finish មកយើងអាច close វាបានហើយបាទ this one នេះយើងបិទវាដែរមកឥឡូវយើងចូលដល់បើក Corel Draw យើងមើលសិនក្នុងនេះយើង select I already have account មកយើងចុចពាក្យ skipអូខេនេះជារូបសន្តានរបស់ Corel Draw 2022 បាទអូខេអញ្ចឹងសូមអរគុណសម្រាប់ទស្សនាវីដេអូនេះ